ធ្លាប់សួរខ្លួនឯងតើពេលណាខ្ញុំមានស្នេហាស្មងបើម្នាក់នេះម្នាក់នោះតែងចូលមកធ្វើឲ្យខ្ញុំឈឺមិនចង់ស្ដាប់មិនចង់យល់មិនចង់ខ្វល់មិនចង់ឮព្រោះស្រូបឈឺកាលពីមុនធ្លាប់មានស្នេហាយកខ្ញុំលេងសើចព្រោះតែគេជាមនុស្សដែលត្រូវមកស្គាល់ភាពឯកាចុងក្រោយឈឺផ្សាបានត្រឹមទាំងភ្នែកដឹងត្រឹមយំពេលនេះឲ្យជីវិតសងវែងអ្នកទឹកភ្នែកចុងក្រោយគឺរੂខ្ញុំគេមិនខ្វល់ខ្វាយខ្ញុំត្រូវការមនុស្សម្នាក់ដែលច្បាស់លាស់នឹងខ្ញុំមិនមែនមកលុំលុំយកតែលុយខ្ញុំចាយបើមិនប្រាកដចិត្តគុំគិតឲ្យជីវិតខ្វល់ខ្វាយរញ៉េរញ៉ៃរកទិសដៅមិនឃើញខ្ញុំត្រូវការមនុស្សម្នាក់ដែលជាក់លាក់នឹងខ្ញុំមិនធ្វើឲ្យខ្ញុំយំយល់អារម្មណ៍គ្រប់ពេលមិនចង់ជួបមនុស្សម្នាក់ដែលលេងសើចដែលធ្វើឲ្យខ្ញុំឈឺរហូតមិនចង់ជួបមនុស្សដែលមិនច្បាស់លាស់ចាប់ពីពេលនេះទៅខ្លួនឯងតើពេលណាខ្ញុំមានស្នេហាស្មងបើម្នាក់នេះម្នាក់នោះតែងចូលមកធ្វើឲ្យខ្ញុំឈឺមិនចង់ស្ដាប់មិនចង់យល់មិនចង់ខ្វល់មិនចង់ឮព្រោះស្រូបឈឺកាលពីមុនធ្លាប់មានស្នេហាយកខ្ញុំលេងសើចព្រោះតែគេជាមនុស្សដែលត្រូវមកស្គាល់ភាពឯកាចុងក្រោយឈឺផ្សាបានត្រឹមទាំងភ្នែកដឹងត្រឹមយំពេលនេះឲ្យជីវិតសងវែងអ្នកទឹកភ្នែកចុងក្រោយគឺរੂខ្ញុំគេមិនខ្វល់ខ្វាយខ្ញុំត្រូវការមនុស្សម្នាក់ដែលច្បាស់លាស់នឹងខ្ញុំមិនមែនមកលុំលុំយកតែលុយខ្ញុំចាយបើមិនប្រាកដចិត្តគុំគិតឲ្យជីវិតខ្វល់ខ្វាយរញ៉េរញ៉ៃរកទិសដៅមិនឃើញខ្ញុំត្រូវការមនុស្សម្នាក់ដែលជាក់លាក់នឹងខ្ញុំមិនធ្វើឲ្យខ្ញុំយំយល់អារម្មណ៍គ្រប់ពេលមិនចង់ជួបមនុស្សម្នាក់ដែលលេងសើចដែលធ្វើឲ្យខ្ញុំឈឺរហូតមិនចង់ជួបមនុស្សដែលមិនច្បាស់លាស់មិនចង់ជួបមនុស្សម្នាក់ដែលលេងសើចដែលធ្វើឲ្យខ្ញុំឈឺរហូតមិនចង់ជួបមនុស្សដែលមិនច្បាស់លាស់ចាប់ពីពេលនេះទៅ